អ្នកប្រាជកប3លះបងតរផងជីវិតផងជាពលិកកម្មដើម្បីការពីចរដល់តៃការបរិជ្ញជីវិតក្នុងអង្គើល្អបែបនេះជាកត្យុយប្រសាណាបើសិកដីស្លាប់ជាធរទៀងសំឡាញ់មានសុភិសិទ្ធដែលគួរនឹងទាញយកមកជានិទុសនៈទៀតដូច្នេះថា បណ្ដាគុណធម៌ទាំងឡាយគឺជាទ្រពនិងគុណសម្បត្តិគុណធម៌បីប្រការនេះបរិវាមានស្មារតីមួយចាស់សំឡាញ់ចូលអ្នកនយាយឲ្យឃើញច្បាស់មុខមើលដោយមដេចដែលហៅថាភាពនៃខ្លួនជាធំវិសេសជាងគេដល់ការណាទៅត្រូវសម្ដែងភាពនៃខ្លួនជាធំនោះ បរិវារទាំងឡាយនេះມັນមានគ្រឿងអាហារចិញ្ចឹមជីវិតនិងម្លះបងការសំណាក់ពឹងពាក់ចៅខ្ញុំទេព្រោះហេតុនោះសូមសំណាញ់ជួយស្រោចស្រង់ជីវិតបរិវារទាំងឡាយនេះមុនសិនសូមបីតែត្រូវក្តីវិនិច្ឆ័យអန္តរាយដល់ជីវិតក៏មិនថាណែសំណាញ់ចូលលះបងប្រួយក្នុងកលេសវររាងកាយដែលនិមត់ដោយសច្ចទឹកមូតអាចនិងឆ្អឹងឆ្អែងជារបបปกភួយរលួយនេះចោលឲ្យស្រឡះទៅតែសូមជួយអភិបាលលើកដំកើងយុះគេឈ្មោះខ្ញុំវិញ ថាបពកលកប3បាននៅកត្យុយដែលទៀងតាត់ມັນមានមិនតលនៃការបរិជ្ឆាកាយដែលផ្ទុកដោយគ្រឿងមិនតលសៅម៉ងស្មៅក្រោកມັນទៀងតាត់នេះបានបើដូច្នោះតាបពកលនិងមិនកប3កាន់យកនៅគុណធម៌គឺកត្យុយនោះឬអ្វីសរិរៈនិងកត្យកຸນមានចន្លោះតាំងនៅឆ្ងាយពីគ្នាលន់ងលន់ណាស់សរិរៈនេះរលត់រលាយទៅក្នុងមួយខណៈអាយកត្យកຸນស្ថិតនៅរហូតកល្យានវសាន ស្ដេចកណ្ដូលបានស្ដាប់ពលពីតដូច្នោះហើយក៏មានចិត្តរឹករាយដល់ក្រៃលែងព្រឺរោមព្រឺស្បែកនិយាយតបថាសាធុគសំឡាញ់សាធុសំឡាញ់ឯងមានចិត្តមេត្តាករុណាទុនផ្លន់ចំពោះបរិវារដូច្នេះល្អណាស់សមគួរនឹងបានជាធំក្នុងត្រៃលោកនេះស្ដេចកណ្ដូលនិយាយហើយក៏ក៏គេកាត់ចំណងដែលចង់ប្រៀបទាំងឡាយនោះឲ្យរួចស្រឡះក្នុងការនៅឯងហောင်းលំដាប់នោះស្ដេចកណ្ដូលសម្ដែងសេចក្ដីសាទោចំពោះប្រៀបទាំងឡាយហើយបែទៅនិយាយលួងលោមស្ដេចប្រៀបថា ហើយសំឡាញ់ចិត្តក្រិបក្នុងលោកនេះការជាប់លប់ជាប់អន្តៈជាធម្មតាទេត្រូវខ្លាចទោះប័យอันตรายទាំងអស់នេះតែកុំអាអន់ចិត្តព្រួយបារម្ភចំពោះផលវិសនាដូចនេះឡើយព្រោះថាក្នុងលោកនេះសត្វបក្សីមើលឃើញอาหารចំណីដែលថិតនៅឆ្ងាយជាង100យោជតែសត្វបក្សីនោះកាលបើគ្រោះជោគគ្រោះជាប់មកដល់ហើយមើលអន្តៈចំណងมันឃើញទេ ការខ្ញុំបានឃើញព្រះច័ន្ទនិងព្រះអាទិត្យត្រូវរៀបហ៊ូចាប់បៀតเบียนឃើញដំណើរនឹងអ្នកជាប់ចំណងឃើញអ្នកប្រាឆ្លៀវឆ្លាតត្រូវក្តីក្រីក្រលំបាកតោកយ៉ាកខ្ញុំមានមតិដូចនេះថាអោណវិធិកម្មនេះមានរទ្ធិដែលជាកម្លាំងខ្លាំងណាស់ណ தா វិហៈកៈចិត្តឬបាក់ស័យទាំងឡាយហេចហើខ្ពស់ត្រដូចចតទៅអាយដលអាកាសភយោមៀសំបបដែរធ្លាក់ដល់ក្តីវិញ្ញាណអន្តរាយបានមច្ឆាជាតិទាំងឡាយអាស្រ័យនៅក្នុងសមុទ្រសាគូ មានទឹកដោះជ្រឿជ្រៅរອບប្រមាណមិនបានសំបើដែរត្រូវព្រៀនប្រម៉ង់ចាប់យកដោយការប៉ិនប្រសប់បើដូច្នេះមែនក្នុងលោកនេះចាំបាច់មានទុច្ចរិតធ្វើឲ្យចាំបាច់មានសេចក្តីឫទ្ធិធ្វើឲ្យចាំបាច់មានគុណ꽌បានលៀបដល់ស្ថិតស្ថេរធ្វើឲ្យសេចក្តីប៉ັດព្រះកាលជាអ្នកមានដៃក្រាលលៀតរដាងនៅសេចក្តីអន្តរាយទូទៅហើយចាប់សម្លាប់សត្វទាំង lain សំបីស្ថិតនៅក្នុងទីឆ្ងាយស្រឡោយក៏ដែរ ស្ដេចកណ្ដុលនិយាយដាស់តឿនក្រានរំលឹកដោយពាក្យសភាសិតធ្វើបដិសន្ធារតតូរៈតៈចាប់អបជប់ព្រៀបចិត្តក្រៀបនោះហើយចាប់អបជប់ព្រៀបចិត្តក្រៀបនោះហើយដើម្បីបញ្ជូនឲ្យហើទៅកាន់ស្រុកទេតាមសេចក្ដីប្រាថ្នាព្រមទាំងបរិវ័តទៅហောင်းហើយស្ដេចកណ្ដុលក៏ចូលទៅក្នុងប្រងជាទីលំនៅរបស់ខ្លួនវិញក្នុងកាលនោះឯងបកគលក៏បៃស្វ័យរកសាបកົບមាត់ឲ្យបានច្រើនចំនួនរាប់រយចូលមើលសัตว์ព្រៀបទាំងឡាយរួចពីចំណងចောင်းសម្រាប់ខ្លួនបានប្រោះអាស្រ័យស្ដេចកណ្ដុលជាមិត្ត កានូក្អែឈ្មោះលក្ខົບកណកៈបានឃើញចាក់ច្បាស់នៅព្រឹត្តិការតាំងពីដើមដល់ចុងក៏នឹកស្ងាយក្នុងចិត្តអិតឧបមាតើបណ្លឺវិចារសាសាថាឲ្យសំឡាញ់ហិរញ្ញកៈបងឯងមានគុណគួរប្រសើរណាស់ឥឡូវនេះខ្ញុំសូមយកអ្នកជាមិត្តឯបងក៏គួរគិតសង្គ្រោះលើកយករូបខ្ញុំធ្វើជាមិត្តវិញដែរកណ្ដលបានលឺពាក្យសាសារបស់ក្អែឈ្មោះលក្ខົບតនកៈហើយស្រែកសួរទៅក្នុងប្រងមកថាចុះបងឈ្មោះអ្វីក្អែឆ្លើយប្រាប់ថា ថ្មរឡាក់ខបតនកាណាបងស្ដេចគណ្ដលលើហើយក៏អស់សំណើចស ਾਇ ចបណ្ដានីយាយបណ្ដាថាយកបងជាក្អែកមកផ្អាយធ្វើជាមិត្តមដេចកាត់ព្រោះថាក្នុងលោកនេះអ្នកមានប្រាជ្ញតែងធ្វើសមាគមចំពោះតែអ្នកដែលមានសភាបដូចគ្នាគួរចង់ជាមិត្តបានចុះបងខ្ញុំត្រូវជាចំណីអាហារឯខ្លួនបងជាអ្នកស៊ីដូច្នេះគួរនឹងត្រៃអរចង់គ្នាធ្វើជាមិត្តមដេចបានការចង់គ្នាជាមិត្តរវាងអ្នកស៊ីនិងអ្នកត្រូវគេស៊ី លោកពោថាជីនាំឲ្យវិបត្តិមតតិភិបដោយជារឿងប្រះចប់អន្តៈប្រោចចចកបានក្អែកជួយស្រោចស្រង់ក្អែកទោះឡើងថាចាស់រឿងនោះតើដោយមដិជកិនដុលហរញ្ញកៈចាប់ផ្ដើមរៀបរပ်រឿងនោះដូចតទៅនេះកថាទី2រឿងប្រះចចកនិងក្អែកក្នុងប្រទេសកមិធៈមានប្រៃធម៌មួយឈ្មោះចម្បកវតីជាទីអាស្រ័យនៅនៃប្រះនិងក្អែក សត្វទាំងពីរនេះចងគ្នាជាមិត្តស្និទ្ធស្នាលហាស្រឡាញ់គ្នាយូរយារណាស់មកហើយប្រះតែងត្រេកត្រអាលចំពោះអ្វីរោគស្មៅជាចំណីអាហារដោយទំនឹងចិត្តតាមធម្មតាជាវិស័យសត្វឥតមានខ្លាចក្រែងររឯងររអាអ្វីឡើយរហូតដល់មានកាយធាត់ធំមមួនឡើងត្រលុចលុចសកម្ម័យមួយមិនដឹងជាមានទេស្សកាលអ្វីបណ្ដាលឲ្យឆ្លោយកំណត់ផ្លត់ខ្លួនឲ្យជាចចកឃើញឯជាចចកលុខឃើញប្រើហើយក៏ត្រេកអររខេបរខົບអ្នកត្រេះរិះរោគឧបៃកលថាធ្វើដោយមដេច ឯអដ្ឋ្មាអញនឹងបានស៊ីសាច់ព្រះមកគូឲ្យឆ្ងាញ់ណាស់នេះណោះកងបានកណ្ដាប់ដៃអញទេអដ្ឋ្មាអញនឹងបញ្ចោបោកវៃឲបឲ្យស្និទ្ធតរតែស្លាប់ចិត្តជីមុនសិនចចកកិតរោគឧបាយឃើញហើយក៏ដើរចូលទៅសុំជួបនឹងព្រះស្រែកសួរពីចម្ងាយថាអឺសម្លាញ់អើយអ្នកបានប្រកបដោយសេចក្តីសុខសบายឬទេព្រះបានលើឲ្យដណ្ដឹងសួរថាបងឈ្មោះអ្វីចចកឆ្លើយប្រាប់ថាឈ្មោះសត្រពុទ្ធិអាស្រ័យនៅនីព្រៃនេះ អត្មាមានញាតិសាច់សណ្ដានពឹងពែកទេនៅត្រំងត្រម៉ោចឯកោអណាធាវតែម្នាក់ឯងដោយជាមនុស្សស្លាប់ទៅហើយពេលនេះមានភពសំណាងបានសាងមកជួបនឹងបងនាំឲ្យកាលសក្តិសិទ្ធិស្រឡាញ់ពេញចិត្តហាក់ដូចជាបានចាប់កំណត់កាលក្នុងលោកនេះជាថ្មីម្ដងទៀតហើយបានជួបជុំញាតិសណ្ដានប្រៀនលៀនវិញតទៅរូបខ្ញុំសូមធ្វើជាមិត្តស្និទ្ធស្នាលជាមួយនឹងបងក្រនបានជាទីពឹងពែកបណ្ដាគ្នាទៅមុខរកស៊ីតាំងពីពេលនេះតទៅ ប្រ фараз ចិត្តជឿហើយឆ្លើយថាមិនអីទេតាមចិត្តបងស្ម័គ្រចោះសិននោះប្រតិណកដល់ជាទីគោរពមានរយៈស្មីរងរឿងភ្លឺត្រចះប៉ុនរីយ៍ត្រង់បររដ្ឋប្រតិសិនភ្នំព្រះសម៉ាយរុស្ស៊ីាច្រៀងច្រែតេតុនទាបរៀបនឹងអស្ដងកត់រថលត់ចូលទៅកាន់សន្ធិយារាត្រីនៅនាលភ្នំខាងបច្ចមទឹសសត្យទាំងពីរកាលីលាបណ្ដាគ្នាត្រសងចូលទៅកាន់ទីលំនៅនៃប្រ ការនោះក្អាយឈ្មោះសុពតិដែលជាមិត្តស្និទ្ធស្នេហានឹងសត្វប្រុសមកអកាយុអង្វាយហើយកំពុងទុំអាស្រ័យនៅលើមេចំបក់នោះលុះឃើញសត្វទាំងពីរបណ្ដើគ្នាមកដល់ក៏សួរទៅថាហើយសម្លាញ់ចត្រង្កអ្នកទាំងពីរនោះនត្រូវជាអ្វីនឹងបងឯងប្រុសឆ្លើយប្រាប់ថា ជា sắt ចចកចូលមកសុំចង់ស្ពីមិត្រីរាប់អានយើងក្អែកក៏ pou ឡើងថាណែសំឡាញ់ការຕົកចិត្តចង់មិត្រីរាប់អានជាមួយអគុន្តកៈມັນស្គាល់មុខដូចនេះມັນល្អទេព្រោះថាអ្នកណាស់នេះមួយມັນគួកបបីឲ្យទីអាស្រ័យនៅក្នុងគ្នាដល់មនុស្សມັນស្គាល់មុខមានត្រកោផ្សេងគ្នាឡើយដោយថ្មឈ្មោះចរតកៈវៈត្រូវសំឡាប់បងព្រោះតោះមកពីឆ្មាព្រះនឹងចចកចូលឡើងថារឿងនោះតើដូចមួយដេចក្អែកឆ្លាថ្លៃរឿងនោះប្រាប់ថា